ជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើចេកឆឹងចំពោះគ្រឿងផ្សំបងប្អូនអាចរកទិញបាននៅតាមបណ្ដាផ្សារនានាហើយជាដំបូងនេះខ្ញុំប្រើនៅកំបោរសដើម្បីលាយជាមួយនឹងទឹកកូរវាឲ្យសព្វដើម្បីត្រាំចេកជាមុនសិនធ្វើឲ្យចេកនោះវារៀងរឹងកុំឲ្យវាទន់នៅពេលដែលយើងធ្វើការឆឹងត្រាំចេកនៅក្នុងទឹកកំបោរ10នាទីហើយចំពោះកំបោរវិញបងប្អូនអាចប្រើជាកំបោរពណ៌អ្វីក៏បានតាមដែលអាចរកទិញបាននៅតាមទីផ្សារក្នុងកំឡុងពេលដែលធ្វើការត្រាំចេកនៅក្នុងទឹកកំបោរឥឡូវនេះខ្ញុំធ្វើការកោសសាច់ដូងបើសិនជាបងប្អូនមានពេលវេលាច្រើនគ្រប់គ្រាន់បងប្អូនអាចរកសាច់ដូងដែលគេកោសហើយនៅតាមទីផ្សារក៏បានឬក៏បងប្អូនអាចទិញជាដូងរបៀបនេះហើយយកមកកោសឥឡូវ10នាទីបានកន្លងផុតហើយខ្ញុំយកចេកមកលាងវាឲ្យស្អាតពីបីទឹកសិនដើម្បីឲ្យវាអស់ជាតិកំបោរដែលបានត្រាំរួចហើយទុកវាឲ្យស្ងួតស្រស់ទឹកនៅពេលដែលរៀបចំរួចរាល់អស់ហើយឥឡូវខ្ញុំចាប់ផ្ដើមធ្វើការឆឹងនៅស្ករត្នោតនៅពេលដែលធ្វើការឆឹងបងប្អូនត្រូវតែប្រើភ្លើងតិចតិចហើយធ្វើការកូរវាឲ្យជាប់ដើម្បីកុំឲ្យវាខ្លោចនៅស្ករហើយកូរវារហូតទាល់តែឡើងក្រហមក្រមៅនិងមានក្លិនឈ្ងុយរួចទើបចាក់ទឹកចូលដើម្បីកុំឲ្យវាខ្លោចស្ករហើយស្ទើរកូររហូតទាល់តែស្ករនឹងរលាយជាមួយនឹងទឹកហើយជាទឹកស្ករអ
បន្ទាប់មកដាក់នៅអំបិលចូលមួយស្លាបព្រាកាហ្វេដើម្បីឲ្យទឹកស្ករកាន់តែផ្អែមបន្ទាប់មកបន្ថែមនៅស្លឹកតយ2-3សន្លឹកដើម្បីឲ្យវាមានក្លិនឈ្ងុយរួចទើបធ្វើការដាក់ចេកដែលបានលាងសម្អាតនោះចូលធ្វើការរងាស់វារហូតទាល់តែចេកវាចូលជាតិជាមួយនឹងទឹកស្ករនៅពេលដែលទឹកស្ករវាចូលជាតិគ្នាល្អហើយឥឡូវនេះខ្ញុំចាប់ផ្ដើមចាប់យកនៅស្លឹកតយចេញហើយដាក់នៅសាច់ដូងដែលបានកោសមុននោះចូលរួចធ្វើការរងាស់វាបន្តទៀតរហូតតែទឹកស្ករវាខាស់ដាច់ទឹកល្អនោះជាការស្រេចហើយចំពោះសាច់ដូងខ្ញុំប្រើនៅសាច់ដូងកោសខ្លួនឯងដូច្នេះគឺវាឆ្ងាញ់ជាងសាច់ដូងដែលធ្វើការកោសដោយម៉ាស៊ីននៅតាមទីផ្សារពីព្រោះថានៅពេលដែលកោសនៅតាមទីផ្សារវារៀងម៉ត់មុខម្ហូបដែលខ្ញុំបានបង្ហាញនៅក្នុងថ្ងៃនេះបានឆ្អិនរួចរាល់ Mummy MV ក៏មានលក់បុកបង្គាក្រៀមដែលមានរសជាតិហឹរម្រេចតិចៗនិងហឹរម្ទេសសម្រាប់អ្នកដែលចូលចិត្តរសជាតិហឹរខ្លាំងហើយនឹងដំណាប់ល្មួតធម្មជាតិក៏មាន2រសជាតិគឺហឹរម្ទេសហើយនឹងរសជាតិធម្មតាបងប្អូនអាចកម្មង់ទិញឥឡូវនេះបានតាមរយៈលេខទូរស័ព្ទដែលបានដាក់បង្ហាញនៅលើអេក្រង់នេះស្រាប់
ឬចូល comment នៅខាងក្រោមឬអាចចូលទៅកាន់ page Facebook Mommy MB និង Instagram ដើម្បីកំងទិញបានផងដែរអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូដែលខ្ញុំបានបង្ហាញនៅក្នុងថ្ងៃនេះសូមជួយចុច like share ហើយនិង subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀត